រជ្ជកាលកណ្ដងតើយើងខ្ញុំជឿជាក់ថាលោកអ្នកបិទជាបានជួប្រទេសជាមួយនឹងសេចក្តីបិទផ្សេងផ្សេងដែលមានបង្កប់ទុកនៅក្នុងព្រះបន្ទូលព្រះជាម្ចាស់ជាមិនខានឡើយយើងខ្ញុំសូមអញ្ជើញលោកអ្នកពិចារណាព្រះបន្ទូលព្រះជាម្ចាស់ជាបន្តទៅទៀតចាស់ឯឡើយនេះសំសខាកម្មទាំងអស់បើព្រះកំពីរបាខ្សាត់ខ្សែទី2ចំពុកទី1ខ1ដល់ចំពុកទី2ខ5ពាក្យទំនៀមមួយពលថាបញ្ចប់កិច្ចការបានល្អ ប្រសាជិងចាប់បដ ाम ល្អមនុស្សភិកច្រើនច្រើនចាប់បដ ाम ល្អបិញចប់មិនល្អឡើយព្រះបាទសាឡូមូនជាមនុស្សលោកមួយរូបຮູ້នៅលើលោកនេះដោយយើងដែរស្ដេចអង្គនេះរាប់ក្នុងចំណាត់ថ្នាក់ជាអ្នកចាប់បដ ाम ល្អតែបិញចប់មិនល្អទេការចាប់បដ ाम សៅរាជស្ដេចអង្គនេះទូសមប្រាជ្ញាពីព្រះជាម្ចាស់ទ្រុងពឹងពាក់លើព្រះជាម្ចាស់គ្រប់ដង្ហើមចិញ្ចូវពេលសង់ព្រះវិហារទ្រុងធ្វើតាមបណ្ដំព្រះបាទដាវីតដែលសាងសង់ព្រះវិហារនេះនោះ មានភ ীপ រងរឿងយ៉ាងខ្លាំងលូស្តេចសាឡូមូនបានធ្វើអ្វីៗទាំងអស់ហើយទ្រុងចាប់ដ้ามយកព្រះបន្ទូលមកលែងសាច់ដោយសារមូលហេតុនោះទីបញ្ចប់នៃជីវិតស្តេចសាឡូមូនផ្ទុយពីការគ្រាចាប់ដ้ามចាដើម្បីបញ្ជាក់សេចក្តីនៃមេរៀនរបស់យើងសូមលោកអ្នកត្រៀមបកប្រាប្រមទាំងសិភៅស្រង់ចំណុចសំខាន់នានាដែលបកស្រាយដោយលោកគ្រូគង្វិរគង្ផនឆុនរបាខ្សែខ្សែទី2ចំពុក1ខ1រីអេសាសាឡូមូនជាបរិយាចបទាដាវីត ទ្រង់មានអំណាចក្នុងរាជទ្រង់កាន់តែមកមួនឡើងហើយព្រះយេហូវ៉ាជាព្រះនៃទ្រង់ក៏បានគង់នៅជាមួយព្រមទាំងលើកតម្កើងទ្រង់ឡើងយ៉ាងក្រៃលែងដោយលោកអ្នកជ្រាបស្រាប់ហើយថាប្របាទដាវីតមិនមានប្រទេសឬស្ដេចសាឡូមូនធ្វើជាអ្នកគ្រងរាជបន្តពីទ្រង់ទេប្របាទដាវីតយល់ថាស្ដេចសាឡូមូនមានបတ်ពិសោធន៍ខ្ចីពេកក្នុងការធ្វើជាស្ដេចគ្រងរាជ ព in <serpentine> ្រះជាម្ចាស់បានជ្រើសរើសព្រះបាទសាឡូមូនដោយអងត្រង់ផ្ទាល់ព្រះបាទដាវីតបានចង់ឲ្យស្ដេចសាឡូមូនឡើងធ្វើជាស្ដេចសោយរាជបន្ទាប់ពីត្រង់ក្នុងចំណោមបុត្រាត្រង់ទាំងអស់ព្រះបាទដាវីតមានបិតៃគួចទៅលើអັບសាឡុំគឺជាបុត្រាមួយអង្គដែលបះបោទោះនឹងត្រង់ព្រះបាទដាវីតសម្លាញ់អັບសាឡុំណាស់នៅពេល meet តបរបស់ត្រង់ធ្វើការបង្ក្រាបការបះបោរដែលអັບសាឡុំបង្កឡើង ព្រះបាទដាវីតបានផ្ដំដល់មេតបត្រង់ថាកុំអោយធ្វើអ្វីឲ្យអັບសាឡុំមានគ្រោះថ្នាក់អីសោះលុបបាទដាវីតជ្រាបថាអັບសាឡុំត្រូវគេសម្បាប់នៅក្នុងសមរភូមិព្រះបាទដាវីតមានការពិបាកចិត្តយ៉ាងខ្លាំងស្ដេចអង្នេះសម្រេចបោះបង់ចោលអ្វីអ្វីទាំងអស់សម្រាប់បុត្រារបស់ទ្រង់មួយរូបគឺអັບសាឡុំព្រះបាទដាវីតស្រឡាញ់អັບសាឡុំណាស់ខ្ញុំយល់ថាអັບសាឡុំមានអកប្បកិរិយាដោយព្រះបាទដាវីត ម្យ៉ាងទៀតរូបសម្បត្តិរបស់អាប់សាឡុំក៏ដូចព្រះបាដដាវីតដែរប៉ុន្តែទោះជាព្រះបាដដាវីតស្លាញ់អាប់សាឡុំចង់លើកបត្រារូបនេះធ្វើជាស្ដេចក្រុងរាជបន្ទាប់ពីទรงក៏ដោយព្រះជាម្ចាស់មិនជ្រឿរឺអាប់សាឡុំធ្វើជាស្ដេចទេសាឡូមូនមានសេចក្តីទុនខោយគ្រប់អនលើម្យ៉ាងស្ដេចអង្គនេះនៅវ័យក្មេងខ្ចីម្យ៉ាងទៀតស្ដេចអង្គនេះមានរឹកពាដូចស្រីមិនតែប៉ុណ្ណោះស្ដេចអង្គនេះមានចិត្តទុនចំពោះស្រ្តីភេទ តែមទៀតផងស្ដេចសាឡូមូនមានសក្តីតុនខ្សោយខ្លាំងណាស់ប៉ុន្តែព្រះជាម្ចាស់ជ្រើសរើសអ្នកតុនខ្សោយនៅក្នុងលោកនេះបានជាត្រង់ប្រើស្ដេចសាឡូមូនជាស្ដារបស់ព្រះជាម្ចាស់អាចសម្ដែងច្បាស់តាមរយៈភាពតុនខ្សោយរបស់មនុស្សដែលត្រង់ជ្រើសរើសយកមកប្រើពេលនេះព្រះបាទដាវីតចូលទីវងកុតហើយក្រុមជាស្ដេចវរមន្ណចំណែកព្រះបាទសាឡូមូនវិញ មានវ័យក្មេងកិរិយាមយៀតកូនជ្រាយព្រមទាំងជាស្ដាច់ដែលមានចិត្តគំនិតមិនសូវជារឹងប៉ੰងប៉ុន្មានទេប៉ុន្តែទោះបីជាប្របាទសាឡូមូនមានកិរិយាទុនខ ساوي បែបនោះក៏ដោយព្រះជាម្ចាស់នៅតែប្រើស្ដាច់អង្គនេះព្រះជាម្ចាស់ប្រើសាឡូមូនឲ្យស្អងព្រះវិហ ೀಯ ថ្វាយដល់បញ្ញាមត្រង់រីអេសាឡូមូនជាពរិជ្ជបុត្រារបស់ដាវីត ទ្រង់មានអំណាចក្នុងរាជទ្រង់កាន់តែຫມុំ muon ឡើងនៅក្នុងនគរអ៊ីស្រាអែលរាជរបស់ស្ដេចដែលរុងរឿងជាងគេបងអស់គឺរាជរបស់ស្ដេចសាឡូមូនព្រះបាទដាវីតបានរៀបចំគ្រប់បែបយ៉ាងដើម្បីធ្វើឲ្យរាជរបស់ស្ដេចសាឡូមូនមានភាពរុងរឿងដល់កំពូលហើយព្រះយេហូវ៉ាជាព្រះនៃទ្រង់ក៏បានគងនៅជាមួយព្រមទាំងលើកតម្កើងទ្រង់ឡើងយ៉ាងក្រៃលែង ព្រះជាម្ចាស់សម្ដែងសេចក្តីមេត្តាករណាយ៉ាងទូលំទូលាយដល់ព្រះបាទសាឡូមូនព្រះជាម្ចាស់តែងតែផ្ដល់សេចក្តីមេត្តាករណាដល់កូនរបស់ទ្រង់គ្រប់ក្របគ្រប់រូបយើងឃើញថាมันយូរប្រហែលស្ដេចសាឡូមូនប្រែជាមិនស្ដាប់បង្គាប់ដល់ព្រះជាម្ចាស់នៅក្នុងរាជរបស់ព្រះបាទសាឡូមូនមានគ្រាដែលព្រះជាម្ចាស់លែងរອບរងស្ដេចអង្គនេះពេលនោះទ្រង់មានបន្ទូលទៅកាន់ស្ដេចអង្គនេះថា នគរអ៊ីស្រាអែលនឹងត្រូវបែងចែកជាពីរក្នុងពេលអនាគតឯជុនដែលទទួលខុសត្រូវធ្វើឲ្យនគរបៃបាក់ជាពីរគឺប្របាតសាឡូមូននេះផ្ទាល់តែម្ដងព្រះជាម្ចាស់មិនទាន់ធ្វើនគរបៃបាក់នៅក្នុងសម័យរាជរបស់សាឡូមូនពីព្រោះទ្រង់យល់ដល់ប្របាតដាវីតជាបីដ ᅡ ត្រង់បតាមកិរិយាប្រព្រឹត្តរបស់ប្របាតសាឡូមូនព្រះជាម្ចាស់ឲ្យនគរបៃបាក់តាំងពីក្នុងរាជរបស់ទ្រង់ម្លេះ របាក់សាតខ្សែទី2ចំពោះ1ខ2សាឡូមូនក៏មានបន្ទូលនឹងបੰดาពួកអ៊ីស្រាអែលពួកមេតបធំតូចពួកចៅក្រមនិងពួកជវាយនៃសាសអ៊ីស្រាអែលទាំងប៉ុមបានជាប្រធានលើវងរបស់ឪពុកគេព្របាទសាឡូមូនមានគណិតដោយព្របាទដាវីតដែរស្ដេចអង្គនេះតែងហៅអ្នកដឹកនាំសាសអ៊ីស្រាអែលមកធ្វើពិធីជំនុំវិភាក្សាដើម្បីដឹកនាំនគរទាំងមូល រ៉ូបាក់សាខ្សែទី2ចំពោះ1ខ3រួចត្រង់នឹងពួកជំនុំទាំងអស់ក៏នាំគ្នាទៅឯទីខ្ពស់ដែលនៅត្រង់ក្រុងគីបៀនតបិតត្រសាលជំនុំនៅព្រះដែលលោកម៉ូសេជាអ្នកបម្រើដល់ព្រះយេហូវ៉ាបានធ្វើនៅទីរ ਹਾ តានបាននៅទីនោះត្រសាលជំនុំនៅព្រះត្រូវបានសង់នៅទីក្រុងគីបៀននៅឡើយនៅក្នុងត្រសាលនោះព្រះបាទដាវីតបានតំកល់ហັບនៅព្រះយេហូវ៉ា បាទលោកអ្នកមិនតន់ភ្លេចនៅឡើយពបាទដាវីតបានទាំងហែហັບសញ្ញារបស់ព្រះយេហូវ៉ាមកតំកល់ទុកនៅទីក្រុងអេរូសាឡឹមឯកន្លែងហັບសញ្ញាត្រូវតំកល់នៅទីក្រុងយេរូសាឡឹមគឺតំកល់នៅក្នុងទីតំឡាងត្រសាលជំនុំនៃព្រះម្ដុំក្រុងគីបៀនដោយសារក្រន់តហັບសញ្ញារបស់ព្រះជាម្ចាស់បានយកមកតំកល់នៅទីក្រុងយេរូសាឡឹមបណ្ដាជនសម័យនោះមិនអាចចូលទៅជិតព្រះទោះទីកន្លែងណាក៏បាន ពីក្នុងក្រុងនោះតាមចិត្តនោះទេសេចក្តីពិតនេះមានសារៈសំខាន់សម្រាប់យើងទីដែលបណ្ដាជនអាចចូលទៅចិត្តព្រះបានគឺបណ្ដាជនត្រូវនាំគ្នាទៅឯទីតម្លើងត្រសាលពីព្រោះនៅទីនោះមានតម្កល់អាសនាលង្ហិនអាសនាលង្ហិនជារូបភាពនៃឈើឆ្កាងរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទបណ្ដាជនចាំបាច់ត្រូវចូលទៅចិត្តព្រះតាមរយៈឈើឆ្កាងរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទបច្ចុប្បន្ននេះ យើងជាមនុស្សលោកចាំបាច់ត្រូវចូលទៅចិត្តព្រះជាម្ចាស់តាមវិធីដូចគ្នាដែរយើងត្រូវចូលទៅចិត្តព្រះតាមរយៈការសុគតរបស់ព្រះអម្ចាស់យេស៊ូវនៅលើឈើឆ្កាងអ្នកខ្លះមានគណិតថាមនុស្សណាក៏ដោយទោះថិតនៅក្រោមកាឡាទីសបែបណាក៏ដោយអាចចូលទៅព្រះជាម្ចាស់បានព្រោះព្រះជាម្ចាស់តែងតែបើកប្រការផ្ទៀងស្ដាប់ស្តីរ ith ានរបស់ជំនឿនិជនគ្រប់ប្រភេទ ព្រះបន្ទូលរបស់ព្រះមិនបានបង្រៀនថាព្រះជាម្ចាស់តែងតែស្ដាប់សេចក្ដីថានរបស់មនុស្សគ្រប់ប្រភេទទេសិវៈពេត្រុសបញ្ជាក់ថាពីព្រោះប្រណេតនៃព្រះអម្ចាស់តែងតួតលើមនុស្សសជ្រិទ្ធឯព្រះការត្រង់ក៏ផ្ទៀងស្ដាប់ពីតូលអង្វររបស់គេតែព្រះភ័ក្ត្រព្រះអម្ចាស់តែងទាស់ទៅតឹងនឹងពួកអ្នកដែលប្រព្រឹត្តអាក្រក់វិញពេត្រុសខ្សែទី1ចំព ুক3 ខ12ព្រះជាម្ចាស់ មិនដែលផ្ទៀងប្រកាសស្ដាប់សេចក្តីអរិធានរបស់មនុស្សដែលប្រព្រឹត្តអាក្រក់ជាដាច់ខាតខ្ញុំជឿថាសេចក្តីអរិធានរបស់មនុស្សមានបាបដែលអាចលឺដល់បាលាំងរបស់ព្រះជាម្ចាស់គឺជនមានបាបត្រូវអតិថិដ្ឋានរកព្រះជាម្ចាស់ព្រមទៀងទទួលសេចក្តីមេត្តាករណារបស់ទ្រង់ក្នុងនាមព្រះម្ចាស់យេស៊ូគ្រីស្ទបើលោកអ្នកចង់ចូលទៅចិត្តព្រះជាម្ចាស់លោកអ្នកត្រូវចូលទៅចិត្តទ្រង់តាមរយៈការសុគតរបស់ព្រះម្ចាស់ព្រះយេស៊ូ នៅលើជើងឆាងប្របាទសាឡូមូនជ្រាបពីសាកដីពិតនេះស្ដេចអងនេះមិនអាចចូលទៅព្រះជាម្ចាស់នៅទីកន្លែងណាក៏បានដែរនោះទេដើម្បីចូលទៅចិត្តព្រះជាម្ចាស់ប្របាទសាឡូមូនប្រមូលពួកអ្នកដឹកនាំសាសន៍អ៊ីស្រាអែលដើម្បីទៅជួបជុំគ្នានៅទីក្រុងគីបៀនទីនោះជាកន្លែងដែលត្រសាល់ជំនុំនៃព្រះបានតាំងនៅអែអាសណាលង្ហិនក៏ត្រូវតំកល់នៅទីនោះដែរ មុននឹងព្រះបាទសាឡូមូនចាប់ផ្ដើមសោយរាជលើនគរអ៊ីស្រាអែលទាំងមូលព្រះបាទសាឡូមូនស្វែងរកពភៈព្រះជាម្ចាស់យ៉ាងអស់ពីចិត្តកិរិយាប្រព្រឹត្តរបស់ព្រះបាទសាឡូមូនរອບថាជាកិរិយាឆ្លាតវៀងវៃជាទីបំផុតរបាក្សត្រខ្សែទី2ចំព ুক 1ខ4ដល់ខ5តែអែហັບនៃព្រះនោះដាវីតបាននាំយកពីក្រុងគៀយាត់យ៉ារីម ឡើងទៅឲ្យកន្លែងដែលត្រង់បានរៀបចំទុកត្បិតត្រង់បានតម្លើងធ zasal មួយសម្រាប់ឲ្យហັບនោះនៅក្នុងក្រុងយេរូសាឡិមវិញរីអាយអាសនាលង្ហិនដែលបេតសាលេលកូនយូរីដែលជាកូនហឺបានធ្វើនោះក៏នៅមុខរោងអពុសត់ផងព្រះយេហូវ៉ាត្រង់គីបៀនឲ្យសាឡូមោននិងពួកជំនុំទាំងអស់គ្នាបានសង្រ្គាត់រោគអាសនានោះផ្លូវ ដែលមនុស្សលោកអាចចូលទៅដល់ព្រះជាម្ចាស់បានគឺត្រូវចូលតាមរយៈអាសនាលងហិនឯអាសនាលងហិននោះទៀតសោតគឺជាជឿឆ្កាងរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទប្រងសុគត់នៅលើជឿឆ្កាងដើម្បីបើកផ្លូវឲ្យមនុស្សលោកចូលទៅជិតព្រះជាម្ចាស់ក្នុងនាមរបស់ទ្រង់ផ្ទាល់លោកអ្នកហើយនៅរូបខ្ញុំផ្ទាល់មិនអាចចូលទៅជិតព្រះជាម្ចាស់ដោយខ្លួនឯងបានឡើយជឿឆ្កាងជាផ្លូវទៅមួយគត់ដែលនាំឲ្យយើងត្រឡប់ទៅដល់លំនូវឋានដើមរបស់យើងវិញ មានផ្លូវណាផ្សេងទៀតក្រៅអំពីផ្លូវព្រះម្ចាស់យេស៊ូវសុគតនៅលើជីវិតឆ្កាងដែលអាចនាំយើងទៅដល់ទឹកផ្ទះរបស់យើងនៅឋានសួគ៌វិញបានទេគម្ពីរយ៉ូហានច្បុច14ខ6បញ្ជាក់ថាព្រះយេស៊ូវមានបន្ទូលទៅកត់ថាខ្ញុំជាផ្លូវបើមិនមកតាមខ្ញុំនោះគ្មានអ្នកណាទៅឯប្រវោបៃដាបានឡើយខ6ត្រង់ឡើងទៅថ្វាយតង្វាយដុតអស់1000 នៅលើអាសនាឡុងហិនដែលនៅចំពោះព្រះយេហូវ៉ាត្រង់ប្រាសាទជំនុំនោះប្របាទសាឡូមូនបានថ្វាយយ៉ាញ់បូជាយ៉ាងច្រើនសន្ធឹកសន្ធាប់ដល់ព្រះជាម្ចាស់នៅក្នុងរាជប្របាទសាឡូមូនការថ្វាយតង្វាយមិនធ្វើដល់ចិត្តច ing ៀតទាំងអលអ្វីឡើយក្រោមរាជរបស់ស្ដេចអង្នេះនគរអ៊ីស្រាអែលមានភាពសម្បូររុងរឿងណាស់ហើយតង្វាយដែលត្រូវយកមកថ្វាយដល់ព្រះជាម្ចាស់ក៏សម្បូរហូហៀរខ្លាំងណាស់ដែរ ខ7ដល់ខ9ក្នុងពីរយុបនោះព្រះទងលេចមកឯសាឡូមូនមានបន្ទូលថាចូលអរឯងសូមចោះតើចង់ឲ្យអញឲ្យអ្វីដល់ឯងសាឡូមូនទ្រង់ឆ្លើយថាទ្រង់បានសម្ដែងសេចក្តីសົບបរោះជាធំដល់ដាវីតជាបិតាទូបង្គំក៏បានតាំងទូបង្គំឡើងជាស្ដេចជំនួសបិតាហើយអេឡូនីអោព្រះយេហូវ៉ាដល់ជាព្រះហើយ ស ोम អីសកេដៃដែលទ្រង់បានសន្យានឹងដាវីតជាបិតាទូបង្គំបានតាំងខ្ចប់ខ្ជួនឡើងតបិត្រងបានលើកទូបង្គំឡើងជាស្ដាច់លឺសាស់មួយមានគ្នាច្រើនដូចជាផុងធូលីនៅផែនដីតក្កងនឹងការចម្រើនចំនួនមនុស្សឲ្យច្រើនដោយខ្លាច់នៅមាត់សមុទ្រព្រះជាម្ចាស់សន្យាដល់លោកអាប់រ៉ាហាំនិងដល់ប្របាទដាវីតថាទ្រង់នឹងធ្វើឲ្យអ៊ីសរ៉ាអែលមានចំនួនច្រើនរອບមិនអស់ សក្ត័យសន្យារបស់ព្រះជមចចំពោះបកុលទាំងពីររូបនេះសម្ដែងចេញជារូបរៀងត្បិតប្របាទសាឡូមូនធ្វើទីបន្ទល់ថាត្បិតទ្រុងបានលើកទូបង្គំឡើងជាស្ដាច់លើសះមួយមានគ្នាច្រើនដូចជាផុងទូលីនៅផែនដីនៅក្នុងរាជប្របាទសាឡូមូនសះអ៊ីស្រាអែលមានមនុស្សច្រើនអតកនិន្នាបច្ចុប្បន្ននេះយើងមិនងាយរាប់ចំនួនសះអ៊ីស្រាអែលដែរពីព្រោះគេរស់នៅគ្រប់ទីកន្លែងលើសកលលោកទាំងមូល ខ១០ដូច្នេះសូមប្រោះប្រទីនឲ្យទូបង្គំមានប្រាជ្ញានិងយោបល់ដើម្បីឲ្យទូបង្គំបានចែងចូលនាំមុខបណ្ដាជននេះត្បិតតើមានអ្នកឯណោះអាចនឹងគ្រប់គ្រងលើរិះរបត់ត្រង់ដែលមានចរន្តទាំងម្លេះនេះបានកាលណាយើងនិយាយពីប្របាទសាឡូមូនយើងស្គាល់លក្ខណៈពិសេសរបស់ស្ដេចអង្គនេះថាជាស្ដេចមានប្រាជ្ញាឆ្លាតវាងវៃត្បិតទ្រង់បានសុំប្រាជ្ញាពីព្រះជាម្ចាស់ ៣មេជ្ឈការប្រទៀនប្រាជ្ញាដល់ស្ដេចសាឡូមូនដូចទ្រងទូលសូមដល់ព្រះអង្គម៉ែនប៉ុន្តែតើស្ដេចសាឡូមូនបានគណិតបែបនេះមកពីណាបើយើងបែតតើមើលខកម្ពីមួយឈុតនៅក្នុងកម្ពីរបាខ្សាត់ខ្សែទី1ចំពុក22យើងឃើញថាប្របាទសាឡូមូនទទួលគណិតនេះពី៣ដាររបស់ទ្រងគឺប្របាទដាវីតបត់កម្ពីនេះចែងថាដាវីតក៏មានបន្ទូលនឹងសាឡូមូនថាកូនអើយក្នុងចិត្តអញ អញមានគំនិតចង់ស្້າງព្រះវិហារថ្វាយដល់ព្រះនាមព្រះយេហូវ៉ាជាព្រះនៃអញហើយតែព្រះបន្ទូលនៃព្រះយេហូវ៉ាបានមកដល់អញថាឯងបានកំពចាយឈាមជាច្រើនហើយបានច្បាំងចម្បាំងយ៉ាងធំមិនត្រូវឲ្យឯងស្້າງព្រះវិហារសម្រាប់ឈ្មោះអញទេពីព្រោះបានកំពចាយឈាមជាច្រើននៅលើផែនដីនៅចំពោះអញដូច្នេះគោនអើយសូមឲ្យព្រះយេហូវ៉ាគង់ជាមួយនឹងឯង ហើយសូមឲ្យឯងបានចម្រើនឡើងដើម្បីស្ងើព្រះវិហារនៃព្រះយេហូវ៉ាជាព្រះនៃឯងដូចជាទ្រង់បានមានបន្ទូលពីតាមណាឯងឲ្យសូមតែឲ្យព្រះយេហូវ៉ាទ្រង់ប្រទានប្រាជ្ញានិងយុបល់ដល់ឯងឲ្យបង្កប់បញ្ជាឯងពីតាមណាសាសន៍អ៊ីស្រាអែលដើម្បីឯងបានកាន់តាមក្រឹត្យវិន័យរបស់ព្រះយេហូវ៉ាជាព្រះនៃឯងរបាខ្សត្រខ្សែទី1ជំពូក22ខ7ដល់ខ8 នឹងខ11ដល់ខ12ព្រះបាទសាឡូមូនបានទទួលគំនិតនេះពីបេប្តារបស់ទ្រង់គឺព្រះបាទដាវីតពេលដែលទ្រង់ឮព្រះបាទដាវីតមានបន្ទូលថាសូមតែអោយព្រះយេហូវ៉ាទ្រង់ប្រទានប្រាជ្ញានិងយុបល់ដល់ឯងព្រះបាទសាឡូមូនចងចាំពីរបស់បេប្តាទ្រង់ទុកក្នុងចិត្តដូច្នេះនៅពេលដែលព្រះជាម្ចាស់មានបន្ទូលមកដល់សាឡូមូនថាចូលអោយឯង សូមចោះតើចង់ឲ្យអញឲ្យអ្វីដល់ឯងព្រះបាទសាឡូមូនឆ្លើយថាសូមប្រុសប្រទៀនឲ្យទូលបង្គំមានប្រាជ្ញានិងយោបល់ព្រះជាម្ចាស់យល់ព្រមតាមសំណូមរបស់ព្រះបាទសាឡូមូនប្រងប្រទៀនឲ្យស្ដេចសាឡូមូនមានប្រាជ្ញាដូចស្ដេចអង្គនេះចង់បានមែនខ11ដល់ខ12ព្រះទ្រុងមានបន្ទូលតបថាដោយព្រោះឯងបានប្រាថ្នាដូចនេះនៅក្នុងចិត្ត ហើយมันបានសូមឲ្យបានទ្រពសម្បត្តិឬធនធានឬកត្យយុឬការប្រហាជីវិតនៃពួកអ្នកដែលស្អប់ឯងក៏มันបានសូមអាយុឲ្យយឺនយូរឡើយគឺបានសូមឲ្យមានប្រាជ្ញានិងយោបល់វិញដើម្បីនឹងគ្រប់គ្រងលឺរិះអញដែលអញបានតាំងឯងឲ្យធ្វើជាស្ដេចលឺគេដូច្នេះអញឲ្យឯងមានប្រាជ្ញានិងយោបល់ហើយថែមទាំងមានទ្រពសម្បត្តិធនធាននិងកត្យយុទៀតផង ដល់ម្លេះបានជាមុនឯងមិនដែលមានស្ដេចណាបានយ៉ាងនោះឡើយហើយក្រោយឯងទៅមុខទៀតក៏មិនមានដែរព្រះជីមចាស់យល់ព្រមតាមសំណូមរបស់ស្ដេចសាឡូមូនដែលទូលសូមប្រាជ្ញាពីទ្រង់លើសពីប្រាជ្ញាដែលព្រះជីមចាស់ប្រទៀនដល់សាឡូមូនព្រះជីមចាស់បានបន្ថែមព្រះពោផ្សេងផ្សេងទៀតផងដែរ ព្រះបាទសាឡូមូនទទួលប្រាជ្ញាប្រភេទណាពីព្រះជាម្ចាស់ព្រះបាទសាឡូមូនសូមប្រាជ្ញាដើម្បីចេះគ្រប់គ្រងដល់ពលរដ្ឋស្ដេចសាឡូមូនបានទូលសូមប្រាជ្ញាក្នុងការចេះត្រិះរិះពិចារណាខាងវិញ្ញាណទេដូច្នេះហើយបានជាយើងឃើញព្រះបាទសាឡូមូនមិនចេះធ្វើការត្រិះរិះពិចារណាខាងវិញ្ញាណនៅក្នុងជីវិតរបស់ទ្រង់ ព្រះជាម្ចាស់ប្រទានឲ្យស្ដេចសាឡូមូនមានប្រាជ្ញាឆ្លាតវាងវៃក្នុងការគ្រប់គ្រងពលរដ្ឋតែស្ដេចអង្នេះមានមានប្រាជ្ញាក្នុងការរៀបចំជីវិតរបស់ទ្រង់ឲ្យមានស្វ័យវិន័យត្រឹមត្រូវទេខ14ដល់ខ15សាឡូមូនទ្រង់ប្រមូលបានរាទេសចម្បាំងនិងពលសេះមានរាទេស1400និងពលសេះ12000ក៏ដាក់ឲ្យនៅអស់ទាំងទីក្រុងដែលសម្រាប់រាទេសសេះ ហើយនៅជាមួយនឹងស្ដាច់ក្នុងក្រុងយេរូសាឡឹមហើយនៅទីក្រុងនោះទ្រង់ធ្វើឲ្យមានប្រាក់និងមាសសម្បូរដូចជាថ្មហើយឲ្យមានដ ாம் តត្រៅសម្បូរដូចជាដ ாம் អូតុមពោដែលដុះនៅដីទំនាបដែរសពថ្ងៃនៅប្រទេសអ៊ីស្រាអែលមានដ ாம் អូតុមពោដុះជាច្រើនតែបើដ ாம் តត្រៅវិញមិនឃើញមានមួយដ ாம் ទាល់តែសោះដ ாம் តត្រៅគេរាប់បញ្ចូលក្នុងពូជឈើប្រណិត គេចង់បានគ្រប់គ្នាដូច្នេះហើយបានជាឈើនេះមិនសូវមានច្រើនទេប៉ុន្តែនៅសម័យបបាទសាឡូមូនស ாய் រីចក្នុងនគរអ៊ីស្រាអែលដើមតាត្រៅសម្បូរពូពីសដូចដើមអ៊ុតុមពដែរចំណែកប្រាក់និងមាសក៏មានច្រើនដូចថ្មនគរអ៊ីស្រាអែលជានគរដែលក្រូបដណ្ដប់ដោយភ្នំនិងថ្មជាច្រើនទីណាក៏មានថ្មដែរ នៅសម័យព្រះបាទសាឡូមូនស ாய் រេតថ្ឲ្យនឹងមាសមានចំនួនស្មើគ្នារបាទក្សត្រខ្សែទី2ជំពូក16ដល់ខ17ឯសេះទាំងប្រមាណរបស់សាឡូមូននោះសត្វតែមកពីស្រុកអេហ្ស៊ីបពួកជំនួយរបស់ស្ដេចគេទៅទិញដឹកនាំមកទាំងហ្វូងទាំងហ្វូងតាមតម្លៃគេក៏នាំយករទេះពីស្រុកអេហ្ស៊ីបមក1តម្លៃជាប្រាក់600រៀល ខ្សែសេះមួយតម្លៃជាប្រាក់150រៀលគេក៏ដឹករទេះមកយ៉ាងនោះឲ្យដល់អអស់ទាំងស្ដាច់នៃសាហេតនិងស្ដាច់ស្រុកសេរីដែរនៅក្នុងខកខាងលើយើងឃើញបបាតសាឡូមូនបានធ្វើការមួយដែលឈានមកដល់ចំណុចដែលស្ដាច់អង្នេះយកព្រះបន្ទូលព្រះជាម្ចាស់មកលែងសាច់ព្រះជាម្ចាស់ហាម5ជាដាច់ខាតថាកុំបីតែឲ្យស្ដាច់ចម្រើនសេះជាច្រើនសម្រាប់ខ្លួន ឬបੰដាលឲ្យបੰដាជនត្រឡប់ទៅស្រុកអេស៊ីបដើម្បីឲ្យខ្លួនបានសេះជីច្រើនឡើងនោះឡើយត្បិតព្រះយេហូវ៉ាទ្រង់បានមានបន្ទូលនឹងឯងរកគ្នាថាមិនត្រូវឲ្យឯងរកគ្នាត្រឡប់ទៅតាមផ្លូវនោះទៀតឲ្យសោះក៏មិនត្រូវឲ្យស្ដាច់នោះយកភរិយាជីច្រើនដែរដើម្បីកុំឲ្យមានចិត្តងាកបែចេញទៅឡើយក៏មិនត្រូវប្រមូលប្រាក់មាសជីច្រើនលឹះលុបដែរ ដល់រយៈកថាជំពូក17ខ16ដល់ខ17ការเติបនិងចាត់ផ្ដើមសោយរាជប្របាទសាឡូមូនស្វែងរົບហតីបំណងរបស់ព្រះជាម្ចាស់អស់ពីចិត្តលុះដល់ស្ដេចអង្គនេះបានទទួលអំណាចពេញដៃហើយទ្រង់ប្រមូលសេះជាច្រើនដែលផ្ទុយជាមួយនឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់មិនតែប៉ុណ្ណោះប្របាទសាឡូមូនធ្វើទាស់តឹងជាមួយនឹងព្រះជាម្ចាស់ថែមទៀតផងនៅរឿងមួយទៀត គ um ឺទรงប្រមូលភារយាយ៉ាងជ្រើនពូលគឺទាំងអ្នកមនៀងនិងភារយាតាមផ្លូវច្បាប់មានចំនួនទាំងអស់1000អ្នកឥឡូវនេះស្ដេចសាឡូមូនចាប់ផ្ដើមសាងសង់ព្រះវិហារដោយព្រះបាទដាវីតជាបិតាទรงបានបង្កប់ឲ្យទรงធ្វើហើយរូបាខ្សែខ្សែទី2ចំពោះ2ខ1ដល់ខ2 អេសាឡូមូនទ្រង់ក៏បង្គាប់ឲ្យស្້າງព្រះវិហារសម្រាប់ប្រណិមព្រះយេហូវ៉ានិងព្រះវិវាំងសម្រាប់នគរទ្រង់រួចទ្រង់តម្រូវឲ្យមានមនុស្ស70000នាក់សម្រាប់លីសែងនិង80000នាក់សម្រាប់កັບឈឺនៅឯភ្នំហើយ3600នាក់សម្រាប់ជាអ្នកទ្រុតលើគេគម្ពីរនៃព្រះវិហារបានគូរួចជាស្រេចព្រះបាទដាវីតបានរៀបចំអ្វីៗទាំងអស់រួចជាស្រេចហើយដែរ ឯឡូវព្រះបាទសាឡូមូនគ្រាន់តែចាប់ផ្ដើមធ្វើការសាងសង់ព្រះវិហារនោះតែម្ដងសូមចាំថាព្រះវិហារទីក្រុងយេរូសាឡិមគឺជាផ្នែកមួយនៃរាជរបស់ព្រះបាទសាឡូមូនព្រះជាម្ចាស់បានយករឿងនោះមកឲ្យហោរារបស់ព្រះអង្គកត់ត្រាទុកនៅក្នុងព្រះគម្ពីរពីព្រោះព្រះអង្គយកបិតាទុកដាក់នឹងរឿងព្រះវិហារដែលគេសង់សម្រាប់រំលឹកពីព្រះនាមទ្រង់របាខ្សែកខ្សែទី2ចំណុច2ខ3 ទ្រង់ក៏ຈັດសាទៅឯហ៊ីរាមជាស្ដេចក្រុងទីរូថាពីដើមត្រង់បានផ្ញើឈ្មោះតត្រៅមកថ្វាយដាវីតជាបៃដាទូបង្គំសម្រាប់ធ្វើជាដំណាក់ឲ្យទ្រង់គង់ឥឡូវនេះក៏សូមទ្រង់ប្រោះមេតាដល់ទូបង្គំដូច្នោះដែរស្ដេចហ៊ីរាមជាមិត71ថ្លើម1ជាមួយនឹងប្របាទដាវីត សពទាំងពីរអង្គនេះឆ្ល langchain គ្នាខ្លាំងណាស់ដោយសារមូលហេតុនោះហើយបានជាស្ដេចសាឡូមូនអពៀវនីវសូមឲ្យស្ដេចហេរ៉ាមចោះមកជួយដល់ទรงក្នុងការសាងសង់ព្រះវិហារថ្វាយប្រណិមរបស់ព្រះជាម្ចាស់ស្ដេចហេរ៉ាមហើយនិងស្ដេចសាឡូមូនមិនសូវត្រូវគ្នាដោយស្ដេចហេរ៉ាមជាមួយនឹងប្របាទដាវីតជាបៃតាត្រង់ទេស្ដេចហេរ៉ាមមានចិត្តសុបរោះនិងទុកចិត្តដល់ប្របាទដាវីតណា តែស្ដេចអងនេះពិបាកទុកចិត្តដល់ស្ដេចសាឡូមូនរបាខ្សែខ្សែទី2ចំពុក2ខ4មើលទូបង្គំរៀបនឹងស្້າງព្រះវិហារសម្រាប់ព្រះនាមព្រះយេហូវ៉ាជាព្រះនៃទូបង្គំដើម្បីនឹងថ្វាយដល់ទ្រុងទុកជាទីដុតគ្រឿងមានផ្ល່ນករអូបនៅចំពុះត្រង់នឹងជាទីតំកល់នំប៉័ងតាំងទុកជានិចព្រមទាំងថ្វាយទាំងវាយដុតទាំងពេលព្រឹកនិងពេលល្ងាចឲ្យនៅថ្ងៃជប់សម្រាប់ថ្ងៃចូលខែ នឹងនៅអស់ទាំងបុណ្យមានកំណត់នៃព្រះយេហូវ៉ាជាព្រះនៃយើងខ្ញុំរាល់គ្នាដូចជាបានបង្គាប់មកសាសន៍អ៊ីស្រាអែលឲ្យធ្វើជាដរាបតទៅសេចក្តីបង្គាប់ដែលមានចែងនៅក្នុងខគម្ពីរខាងលើត្រូវសាសន៍អ៊ីស្រាអែលយកមកអានុវត្តលុះអស់កលជានិច្ចនៅគ្រាព្រះអម្ចាស់យេស៊ូវយាងមកសោយរាជលើផែនដីចំនួន1000ឆ្នាំការថ្វាយតង្វាយដោយរៀបរាប់ខាងលើក៏ត្រូវធ្វើទៀតដែរ ការនោះព្រះអម្ចាស់ចាំបាច់ត្រូវឲ្យគេអានវត្តពីព្រោះជាសេចក្តីបង្គប់ដែលមានប្រសិទ្ធភាពរហូតដល់អស់កលជានិច្ចការថ្វាយយ៉ញ្ញបូជានានារំលឹកអំពីយ៉ញ្ញបូជាដែលព្រះអម្ចាស់យេស៊ូវយាងមកបំពេញសម្រាប់ជំនួសអំពើបាបរបស់មនុស្សលោករបាកសាច់ខ្សែទី2ចំពោះ2ខ5អៃវិហាដែលទូបង្គំគិតស្អាងនោះធុំណាស់ត្បិតព្រះនៃយើងខ្ញុំរាល់គ្នាត្រង់ធុំប្រសារ លើជាងអស់ទាំងព្រះព្រះជាម្ចាស់ជាប្រភពអវ័យអវ័យទាំងអស់ដែលមនុស្សលោកកំពុងធ្វើសពថ្ងៃនេះតើអវ័យដែលធ្វើឲ្យនគរនានាបានរីកចម្រើននៅក្នុងពេលសពថ្ងៃតើនរណាដែលលើកឲ្យមនុស្សណាម្នាក់មានមុខមានមាត់ខ្ពង់ខ្ពស់តើជាតិសាសនាមួយដែលបានធំធំកើតរងរឿងដោយសារអ្នកណាតើក្រុមជំនុំរបស់ព្រះជាម្ចាស់ដែលរីកចម្រើនដោយសារអ្នកណាដែរការទាំងនោះ កើតឡើងមកពីព្រះជីម្ចាស់មនុស្សសពថ្ងៃមិនទទួលស្គាល់ថាការទាំងនោះជាការដែលព្រះជីម្ចាស់កំពុងតែធ្វើទេចូលយើងដែលជាអ្នកស្គាល់ដល់ព្រះអមម្ចាស់ថាជាព្រះមានភពអដុងអដំទទួលស្គាល់ថាអវ័យអវ័យទាំងអស់ដែលកើតឡើងយ៉ាងរងរឿងគឺកើតមកពីព្រះអមម្ចាស់ជាព្រះដែលបង្កបង្កើតផ្ទៃមេឃហើយនឹងផែនដី ឥឡូវយើងឆ្លេះការសិក្សាកម្ពីរបាខ្សាក់ខ្សែទី2ត្រឹមនេះសិនចុះតម្រុំយើងជួបគ្នាលើក្រោយសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មដំដល់លោកអ្នកបងប្អូនគ្រប់គ្របគ្នាដើរជាមួយនឹងព្រះពិតជាប្រ ತ್ಯ ះនិងព្រះយេស៊ូជាមនខាន